ពុកម៉ែបងប្អូនជាទីគោរពរាប់អាននៅថ្ងៃទី28នេះខ្ញុំបន្តចូលជេរជាមួយលោកអ្នកតាក់ទងទៅនឹងបទឈប់បាញ់ដែលបានចូលជាធរមានកាលពីថ្ងៃទី27ខែធ្នូកន្លងទៅនេះដោយសារតែមានសាធារណមតិជាច្រើនបានចោទឡើងបានលើកឡើងយ៉ាងផុសផុលថាបទឈប់បាញ់ដែលចូលជាធរមានកាលពីថ្ងៃទី27ម៉ោង 12:00 ថ្ងៃត្រង់កន្លងទៅនេះគឺមានរយៈពេលត្រឹមតែ72ម៉ោងឬមានរយៈពេលត្រឹមតែ3ថ្ងៃជាដើមបាទដែលត្រង់ចំណុចនេះហើយបានជាខ្ញុំចោទសួរទៅកាន់ពុកម៉ែបងប្អូនទៅកាន់សាធារណមតិទៅកាន់អ្នកវិភាគទាំងឡាយថាបទឈប់បាញ់ដែលចូលជាធរមាននៅម៉ោង 12 ថ្ងៃត្រង់នៅថ្ងៃទី27គឺពិតជាបង្ហាញនៅសុពលភាពនៃបទឈប់បាញ់ឬក៏យ៉ាងណាបាទថាតើមានបង្ហាញសុពលភាពនៃបទឈប់បាញ់ថាកំណត់ត្រឹមថ្ងៃនេះខែនេះឆ្នាំនេះឬក៏ពេលវេលាណាមួយជាក់លាក់ដែរទេបាទគឺមិនមាននោះទេពុកម៉ែបងប្អូនមិនមានបញ្ជាក់អំពីសុពលភាពនៃបទឈប់បាញ់ថានឹងត្រូវអស់សុពលភាពនៅ3ថ្ងៃក្រោយនៅ10ថ្ងៃក្រោយនៅ20ថ្ងៃក្រោយឬនៅ30ថ្ងៃក្រោយនោះទេបាទតោងពិនិត្យមើលទៅលើខ្លឹមសារនៃបទឈប់បាញ់កាលពីថ្ងៃទី27ខ្លឹមសារទាំង16ចំណុចជាពិសេសគឺនៅត្រង់ចំណុចមួយធំត្រង់ខ្លឹមសារទី1តូចគឺបញ្ជាក់ច្បាស់ណាស់មិនបានកំណត់អំពីសុពលភាពនៃបទឈប់បាញ់នោះទេបាទគឺគ្រាន់តែបញ្ជាក់ថាបទឈប់បាញ់ចូលជាធរមានចាប់ពីថ្ងៃទី27ខែធ្នូឆ្នាំ2025វេលាម៉ោង 12:00 ថ្ងៃត្រង់ចាប់ពីវេលាម៉ោង 12:00 ថ្ងៃត្រង់តទៅគឺភាគីទាំងពីរត្រូវតែអនុវត្តនៅបទឈប់បាញ់នេះបាទដូច្នេះតើគឺមានបញ្ជាក់ទេថាសុពលភាពនៃបទឈប់បាញ់នឹងអស់ត្រឹមណាបាទគឺមិនមាននោះទេដូច្នេះសូមកុំមានការយល់ច្រឡំទៅលើលក្ខខណ្ឌនៃបទឈប់បាញ់ក៏ដូចជាចំនួន72ម៉ោងឬក៏ចំនួន3ថ្ងៃដែលមាននៅក្នុងលក្ខខណ្ឌនៃបទឈប់បាញ់នោះសូមវែកញែកបាទសូមចែកគ្នាឲ្យដាច់រវាងលក្ខខណ្ឌនៅក្នុង72ម៉ោងតើមានន័យបែបណាលក្ខខណ្ឌនៅក្នុងការបញ្ជាក់72ម៉ោងគឺពាក់ព័ន្ធទៅនឹងវរៈកងទ័ពកម្ពុជាបាទទាំង18រូបដែលសៀមឃុំខ្លួនដែលសៀមមិនទាន់ដោះលែងទេពុកម៉ែបងប្អូនដែលមានន័យថាប្រសិនណាបើការគោរពនៅបទឈប់បាញ់ត្រឹម72ម៉ោងនេះមានប្រសិទ្ធភាពល្អពេញលេញត្រឹមត្រូវនោះភាគីថៃគឺត្រូវតែដោះលែងកងទ័ពកម្ពុជាទាំង18នាក់ត្រឡប់មកកាន់កម្ពុជាវិញក្រោយ72ម៉ោងឬក៏ក្រោយ3ថ្ងៃបាទក្រោយ72ម៉ោងឬក៏ក្រោយ3ថ្ងៃតាក់ទងទៅនឹងវរៈកងទ័ពកម្ពុជាបាទចំណុចត្រង់នេះសូមកុំមានការភ័ន្តច្រឡំទៅនឹងរយៈពេលនៃបទឈប់បាញ់ដែលបានកើតឡើងនៅម៉ោង 12:00 ថ្ងៃត្រង់ថ្ងៃទី27ខែធ្នូឲ្យសោះបាទសូមកុំមានការយល់ច្រឡំទៅនឹងសុពលភាពនៃបទឈប់បាញ់ដែលមិនមានការកំណត់និងលក្ខខណ្ឌ72ម៉ោងក្រោយនៃការដោះលែងកងទ័ពកម្ពុជាឲ្យសោះបាទសូមកុំយល់ច្រឡំនៅត្រង់ចំណុចទាំងពីរនេះឲ្យសោះដូច្នេះមានន័យថាបើទោះបីណាជាក្រោយ72ម៉ោងចូលដល់73ម៉ោងចូលដល់4ថ្ងៃចូលដល់5ថ្ងៃឬចូលដល់ថ្ងៃបន្តបន្ទាប់ខែឆ្នាំបន្តបន្ទាប់គឺមិនមានសុពលភាពនោះទេបាទមិនមានសុពលភាពនៃការកំណត់បទឈប់បាញ់នេះទេការបើកផ្លូវឲ្យមានបទឈប់បាញ់នៅថ្ងៃទី27ធ្នូនេះគឺជាការបើកផ្លូវឲ្យមាននៅកិច្ចចរចាជាបន្តបន្ទាប់កិច្ចប្រជុំជាបន្តបន្ទាប់ដើម្បីបន្ធូរបន្ថយភាពតានតឹងឲ្យកាន់តែល្អប្រសើរស្វែងរកការដោះស្រាយដោយអហិង្សាបាទតាមសកម្មភាពការទូតជាបន្តបន្ទាប់ការបើកផ្លូវឲ្យមានបទឈប់បាញ់នៅថ្ងៃទី27នេះគឺមានសារៈសំខាន់ខ្លាំងណាស់បាទដើម្បីកំណត់នៅកិច្ចប្រជុំដ៏មានសារៈសំខាន់ជាបន្តបន្ទាប់បាទជាពិសេសគឺការបើកផ្លូវនៅសកម្មភាពការងាររបស់ក្រមមន្ត្រីវាស់វែងនិងបោះបង្គោលព្រំដែនពន្លឿននៅសកម្មភាពវាស់វែងនិងបោះបង្គោលព្រំដែនដែលបានអនុលោមតាមរយៈកិច្ចប្រជុំកាលពីពេលកន្លងមកបាទយើងទាញថៃឲ្យមកគោរពទៅនឹងសេចក្តីថ្លែងការណ៍រួមនៃកិច្ចព្រមព្រៀងសន្តិភាពនាទីក្រុងកាឡាឡាំពួរថ្ងៃ26តុលាដូច្នេះការកំណត់ខណ្ឌសីមាបង្គោលព្រំដែនគឺនៅតែឈរលើច្បាប់អន្តរជាតិដដែលគឺនៅតែគោរពទៅនឹងផែនទីអន្តរជាតិដដែលបាទបើទោះបីណាជាសៀមវិប្រហាឈ្លានពានមកលើកម្ពុជាយើងនៅក្នុងរង្វង់រយៈពេល20ថ្ងៃក៏នៅទីបំផុតក៏នៅទីបញ្ចប់មានតែការចូលតុចរចាដើម្បីបិទបញ្ចប់អរិភាពវាស់វែងបោះបង្គោលព្រំដែនខណ្ឌសីមាទៅតាមច្បាប់អន្តរជាតិដដែលបាទហេតុដូច្នេះហើយបានជាយើងមើលឃើញបានជាថ្នាក់ដឹកនាំកម្ពុជាយើងលោកមើលឃើញយ៉ាងច្បាស់ថាមិនមានអ្វីល្អប្រសើរជាងការចូលតុចរចាដើម្បីបិទបញ្ចប់អរិភាព
ដើម្បីបិទបញ្ចប់វិវាទនៅតាមបន្ទាត់ព្រំដែននោះទេបាទការយកចុងកណ្ដុងឬការប្រើប្រាស់នៃកម្លាំងសព្វាវុធធ្វើសង្គ្រាមមិនមែនជាផ្លូវដើម្បីបិទបញ្ចប់អរិភាពឬជាផ្លូវដើម្បីដោះស្រាយបញ្ចប់ចំនួននោះទេនៅទីបំផុតគឺមានតែការចូលតុចរចាដោះស្រាយបិទបញ្ចប់ចំនួនតែប៉ុណ្ណោះបាទហើយសង្គ្រាមដែលកើតមានឡើងគឺមានតែធ្វើឲ្យភាគីទាំងពីរខាតបង់ដូចគ្នាបាទដូច្នេះជារួមនៅត្រង់ចំណុចនេះបទឈប់បាញ់ដែលចុះហត្ថលេខានៅថ្ងៃទី27គឺមិនមែនមានសុពលភាពត្រឹមតែ72ម៉ោងឬត្រឹមតែ3ថ្ងៃនោះទេលក្ខខណ្ឌនៅក្នុងបទឈប់បាញ់នៃ72ម៉ោងក្រោយគឺជាការកំណត់ពេលវេលានៃការប្រគល់កងទ័ពកម្ពុជាត្រឡប់មកកាន់កម្ពុជាវិញតែប៉ុណ្ណោះបាទដូច្នេះសូមកុំមានការយល់ច្រឡំនៅត្រង់ចំណុចបទឈប់បាញ់សុពលភាពនិងការកំណត់រយៈពេល72ម៉ោងឬក៏3ថ្ងៃឲ្យសោះមួយចំណុចទៀតពុកម៉ែបងប្អូនគឺតាក់ទងទៅនឹងបទឈប់បាញ់នេះដដែលខ្ញុំចោទសួរថាតើបទឈប់បាញ់នេះគឺកើតឡើងដោយសារអ្វីបាទគឺកើតឡើងដោយសារតែសកម្មភាពការទូតដ៏សកម្មមិនចង់ឲ្យប្រជាជនស្លាប់កាន់តែច្រើនដោយសារតែយុទ្ធសាស្ត្រមិនចង់ឲ្យសង្គ្រាមរីកកាន់តែធំមិនចង់ឲ្យសង្គ្រាមអូសបន្លាយរយៈពេលកាន់តែវែងមិនចង់ឲ្យផលអន្តរាយកើតមានកាន់តែធំបាទដូច្នេះសកម្មភាពការទូតការអត់ធ្មត់របស់ថ្នាក់ដឹកនាំកម្ពុជាគឺឈានឲ្យកើតមាននៅបទឈប់បាញ់នៅថ្ងៃទី7នេះគឺមានសារៈសំខាន់ខ្លាំងបំផុតដែលអាចពង្រួមដែលធ្វើឲ្យសង្គ្រាមមិនអូសបន្លាយយូរនោះឯងបាទនេះហើយគឺជាលទ្ធផលអត់ធ្មត់របស់ថ្នាក់ដឹកនាំយើងដែលលោកមិនប្រើនៅអាវុធទំនើបឆ្លើយតបទៅនឹងថៃដែលលោកមិនប្រើនៅសំណាញ់មេឃដើម្បីវាយទម្លាក់បាទទៅនឹងយន្តហោះចម្បាំងរបស់សៀមដែលចង់ពង្រីកសង្គ្រាមជាដើមហេតុផលទាំងអស់នោះហើយទើបបង្កើតមានឡើងនៅបទឈប់បាញ់នៅថ្ងៃទី27នេះបាទត្រង់ចំណុចនេះពុកម៉ែបងប្អូនយើងលោកសូមតោងយល់តោងជ្រាបទាំងអស់គ្នាពីចេតនារបស់ថ្នាក់ដឹកនាំចេតនាស្រឡាញ់អាយុជីវិតប្រជាជនស្រឡាញ់អាយុជីវិតកងទ័ពមិនចង់ឲ្យសង្គ្រាមអូសបន្លាយអន្តរាយនៅក្នុងរយៈពេលយូរនោះឯងដូច្នេះខ្ញុំចោទសួរថាមានពុកម៉ែបងប្អូនយើងជាច្រើនអំឡុងពេលដែលថៃឈ្លានពានមកលើកម្ពុជាក្នុងរយៈពេល20ថ្ងៃនេះមានអ្នកញុះថាមិនព្រមប្រើនៅអាវុធទំនើបមិនព្រមប្រើប្រាស់នៅសំណាញ់មេឃបាញ់ឆ្លើយតបឲ្យកក្រៅកំទេចទៅនឹងយន្តហោះចម្បាំងរបស់ថៃទៅបាទដូច្នេះនៅត្រង់ចំណុចនេះខ្ញុំចោទសួរថាប្រសិនបើរដ្ឋាភិបាលលោកធ្វើទៅតាមអ្វីដែលបងប្អូនញុះសួរថាបទឈប់បាញ់នឹងកើតមានឡើងនៅថ្ងៃទី27ទេកើតមាននូវភាពស្ងប់ស្ងាត់ដូចនាថ្ងៃ28នេះទេបាទគឺមិនអាចកើតមានឡើងនោះទេពុកម៉ែបងប្អូនយើងចង់ឲ្យសង្គ្រាមឆាប់ចប់ក៏ប៉ុន្តែរុញឲ្យរដ្ឋាភិបាលប្រើប្រាស់អាវុធទំនើបបាញ់ប្រហារឆ្លើយតបទៅនឹងថៃមិនចង់ឲ្យសង្គ្រាមអូសបន្លាយក៏ប៉ុន្តែញុះឲ្យរដ្ឋាភិបាលប្រើអាវុធទំនើបប្រើសំណាញ់មេឃបាញ់កំទេចឆ្លើយតបទៅនឹងសៀមមិនចង់ឲ្យប្រជាជនស្លាប់កាន់តែច្រើនបាទមិនចង់ឲ្យវីរៈកងទ័ពស្លាប់កាន់តែច្រើនក៏ប៉ុន្តែបងប្អូនញុះឲ្យថ្នាក់ដឹកនាំកម្ពុជាប្រើអាវុធទំនើបប្រើសំណាញ់មេឃឬក៏យុទ្ធឧបករណ៍ទាំងឡាយដើម្បីឆ្លើយតបទៅនឹងថៃខ្ញុំសួរថាប្រសិនណាបើធ្វើដូចបងប្អូនដែលបានលើកឡើងដែលបានរុញបែបនេះតើស្ថានភាពនឹងវិវត្តទៅបែបណាបាទគឺវានឹងคล้ายទៅជាសង្គ្រាមទ្រង់ទ្រាយធំវានឹងពង្រីកការស្លាប់វានឹងអូសបន្លាយរយៈពេលកាន់តែយូរបង្កភាពអន្តរាយកាន់តែខ្លាំងដែលពិបាកបាទក្នុងការដែលស្រោចស្រង់ត្រង់ចំណុចនេះហើយបានជាខ្ញុំចោទសួរឡើងដដែលថាចង់ឲ្យសង្គ្រាមចប់ទេចង់ឲ្យសង្គ្រាមអូសបន្លាយរយៈពេលខ្លីឬក៏រយៈពេលវែងចង់ឲ្យមនុស្សស្លាប់តិចឬក៏ចង់ឲ្យមនុស្សស្លាប់ច្រើនបាទដូច្នេះប្រសិនណាបើចង់ឲ្យសង្គ្រាមឆាប់ចប់ប្រសិនណាបើមិនចង់ឲ្យប្រជាជនស្លាប់ច្រើនមិនចង់ឲ្យទ័ពស្លាប់ច្រើនមិនចង់ឲ្យសង្គ្រាមអូសបន្លាយគឺត្រូវតែជឿជាក់លើរាជរដ្ឋាភិបាលដែលលោកកំពុងតែពន្លត់ភ្លើងនេះពេលនេះបាទថៃប្រឹងដុតកម្ពុជាប្រឹងជះទឹកពន្លត់សួរថាបើបងប្អូនរុញរាជរដ្ឋាភិបាលរុញថ្នាក់ដឹកនាំយើងឲ្យកាន់សាំងទៅចាក់លើភ្លើងតើភ្លើងអាចរលត់ទេបាទគឺមិនអាចទេដូច្នេះសូមជឿជាក់សូមយល់សូមគិតឲ្យដល់ទៅនឹងអ្វីដែលថ្នាក់ដឹកនាំកម្ពុជាយើងលោកបានធ្វើក្នុងពេលកន្លងមកតាក់ទងទៅនឹងយុទ្ធសាស្ត្រដើម្បីពន្លត់សង្គ្រាមយុទ្ធសាស្ត្រដើម្បីពន្លត់ទង្វើកក្លឿនឈ្លានពានរបស់ថៃមកលើកម្ពុជាយើងបាទសរុបជារួមមកទាំងពីរចំណុចនេះបាទចំណុចនៃបទឈប់បាញ់ដែលប្រកាសឡើងនេះគឺមិនមានសុពលភាពទេមិនមែនក្រោយ73ម៉ោងឬក៏ក្រោយ3ថ្ងៃអស់សុពលភាពនោះទេសុពលភាពនៃបទឈប់បាញ់គឺនៅតែបន្តបើកផ្លូវជាហូរហែឲ្យមានការចរចាឲ្យមាននៅកិច្ចប្រជុំសំខាន់ជាក់ស្ដែងដូចជានៅថ្ងៃនេះកិច្ចប្រជុំគឺចាប់ផ្ដើមដំណើរការ
ជាត្រីភាគីរវាងកម្ពុជាថៃនិងចិននៅឯទឹកដីចិនដែលមានរដ្ឋមន្ត្រីក្រសួងការបរទេសចិនលោកវ៉ាងយីធ្វើជាអ្នកសម្របសម្រួលហៅកម្ពុជាបាទនិងថៃឲ្យចូលតុចរចាសម្របសម្រួលបន្ធូរបន្ថយភាពតានតឹងឈានទៅដោះស្រាយបញ្ហាដោយសន្តិវិធីបើកផ្លូវសកម្មភាពការទូតជាបន្តបន្ទាប់នោះឯងបាទដូច្នេះចំណាត់ការផ្លូវទូតគឺកើតមានឡើងប្រសិទ្ធភាពគឺកើតមានឡើងយើងមិនបានរំពឹងថាបទឈប់បាញ់គឺកើតមានត្រឹមតែ3ថ្ងៃនោះទេក៏ប៉ុន្តែយើងរំពឹងថាបទឈប់បាញ់នេះនឹងបន្តកើតមានជាហូរហែតាមរយៈកិច្ចអន្តរាគមន៍របស់បណ្ដារដ្ឋបរទេសទាំងឡាយដែលជួយបិទបញ្ចប់អរិភាពបិទបញ្ចប់ចំនួននាពេលនេះមិនត្រឹមតែមានបទឈប់បាញ់ទេគឺយើងចង់រុញឲ្យបញ្ចប់នៅអរិភាពឲ្យបញ្ចប់នៅចំនួនជាស្ថាពរតាមរយៈការកសាងនៅព្រំដែនសន្តិភាពតែម្ដងដូច្នេះយើងគ្មានអ្វីក្រៅពីសង្ឃឹមថាក្រោយពេល72ម៉ោងបាទថៃនឹងបញ្ជូនកងទ័ពកម្ពុជាយើងទាំង18នាក់ដែលបានឃុំខ្លួនកាលពីពេលកន្លងមកត្រឡប់មកកាន់កម្ពុជាវិញហើយយើងសង្ឃឹមថាបទឈប់បាញ់នឹងបន្តផ្លូវនៃការចរចាបញ្ចប់អរិភាពនឹងបន្តក៏ប៉ុន្តែប្រសិនណាបើមានការប្រែប្រួលដោយប្រការណាមួយគឺយើងមើលមិនឃើញទេបាទប្រែប្រួលនោះនៅត្រង់ថាប្រសិនណាបើថៃក្រឡេកក្រឡុចថៃចង់បំផ្លាញនៅបទឈប់បាញ់គឺប្រកាសហើយថាថៃនឹងប្រើឧបាយកលទាំងឡាយល្បិចទាំងឡាយល្បិចជន់មីនឬក៏ល្បិចវាប្រហារមកលើកម្ពុជាដើម្បីបំផ្លាញបទឈប់បាញ់សារជាថ្មីក៏ប៉ុន្តែនេះគឺគ្រាន់តែជាអ្វីដែលយើងគិតបាទពីព្រោះយើងមានពិសោធន៍យើងធ្លាប់ឃើញថាបទឈប់បាញ់ដែលកើតឡើងកាលពីថ្ងៃទី28កក្កដាកន្លងទៅថៃគឺមិនបានគោរពបង្កព្យុះបង្កភ្លៀងបង្កើតលេសរុញឲ្យកើតជាចំនួននិងបង្កជាសង្គ្រាមមកលើកម្ពុជាយើងជាលើកទី2បែបនេះដែលត្រង់ចំណុចនេះហើយបានជាធ្វើឲ្យប្រជាជនកម្ពុជាលោកមិនទុកចិត្តថាតើបទឈប់បាញ់លើកទី2នេះថៃនឹងគោរពដែរឬទេក្រោយ72ម៉ោងក្តីក្រោយមួយសប្តាហ៍ក្តីក្រោយមួយខែក្តីថាថៃនឹងគោរពទៅនឹងបទឈប់បាញ់នេះឬក៏យ៉ាងណាបាទដូច្នេះយើងមានតែបន្តរងចាំមើលនៅចំណាត់ការរបស់ថ្នាក់ដឹកនាំកម្ពុជាយើងទៅលើសកម្មភាពការទូតដែលដំណើរការជាបន្តបន្ទាប់បណ្ដារដ្ឋបរទេសទាំងឡាយដែលចូលខ្លួនបិទបញ្ចប់អរិភាពនេះនឹងមានប្រសិទ្ធភាពបែបណាហើយដំណើរការនីតិវិធីនៃក្រមការងារវាស់វែងបោះបង្គោលព្រំដែនបណ្ដោះអាសន្ននៅតាមបន្ទាត់ព្រំដែននឹងបែបណាខ្ញុំនឹងបន្តបាទធ្វើបច្ចុប្បន្នភាពថ្មីគោរពជំរាបជូនលោកអ្នកបាទសូមអរគុណ